វិទ្យាស្ថានពហុបច្ចេកទេសកម្ពុជាហៅកាត់ថា NPIC តាមរយៈកម្មវិធីបណ្ដុះបណ្ដាលសម្រាប់ក្រុមគោលដៅមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យចំនួន 1,500,000 នាក់របស់រាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់ឱកាសដល់សិក្ខាកាមមួយចំនួនដែលមានអាយុចន្លោះពី45ឆ្នាំទៅ50ឆ្នាំឲ្យបានចូលសិក្សាវគ្គខ្លីលើមុខជំនាញដែលខ្លួនពេញចិត្តដើម្បីអាចយកទៅប្រើប្រាស់បាននៅក្នុងការប្រកបកិច្ចការងារឬបើកអាជីវកម្មដោយខ្លួនឯងលោកកឹមសុកសានមានវ័យ49ឆ្នាំហើយនៅឆ្នាំនេះលោកមិនមានការងារឬមុខរបរច្បាស់លាស់នោះទេទើបលោកសម្រេចចិត្តចូលរៀនវគ្គបណ្ដុះបណ្ដាលសម្រាប់ក្រុមគោលដៅមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យរបស់រាជរដ្ឋាភិបាលទៅលើជំនាញអគ្គិសនីនិងធម្មពលអ្វីត្បិតតែលោកត្រូវសិក្សាជាមួយនឹងយុវជនក្មេងៗដែលមានវ័យស្របាលនឹងកូនរបស់លោកប៉ុន្តែលោកសុកសានមិនមានអារម្មណ៍អៀនខ្មាស់ឬធុញទ្រាន់នោះទេដោយលោកយល់ថាការសិក្សារៀនសូត្រលើជំនាញអ្វីមួយមិនមានការរើសអើងអាយុនោះឡើយខ្ញុំមករៀននេះគឺដោយសារយើងបានទទួលដំណឹងពីរដ្ឋាភិបាលដែលគាត់ដាក់ចេញមកក្នុងនាមគាត់ជារដ្ឋាភិបាលផ្ដល់ជំនាញឲ្យគ្រួសារក្រីក្រគ្រួសារងាយរងហានិភ័យដូចយើងបានទទួលដឹងមកបាទសម័យ Covid សម័យអីហ្នឹងណាគឺមានចេញបានក្រីក្របានគ្រួសារមានរងហានិភ័យអីហ្នឹងឥឡូវហ្នឹងក៏រដ្ឋាភិបាលហ្នឹងគាត់ដាក់មកឲ្យរៀនជំនាញក្នុងរយៈពេលខ្លីតែយើងហៅកាត់ថាស៊ីវ័នហ្នឹងណាហើយអញ្ចឹងគេរើសចេញមកពីគ្រួសារក្រីក្រគ្រួសាររងហានិភ័យហ្នឹងហើយនឹងមានប្រាក់ឧបត្ថម្ភចាចាហើយខ្ញុំគិតថាបើយើងអត់មានជំនាញយើងមករៀនមកសិក្ខាកម្មវគ្គខ្លីមួយរូបទៀតគឺអ្នកស្រីរស់បុប្ផាមានវ័យ45ឆ្នាំអ្នកស្រីជាសិក្ខាកម្មទទួលបានការបណ្ដុះបណ្ដាលលើជំនាញផលិតនំអស់រយៈពេលជាង1ខែមកហើយអ្នកស្រីមានគោលបំណងបើកអាជីវកម្មមួយដោយខ្លួនឯងដើម្បីជាមុខរបរប្រចាំជីវិតខ្ញុំគិតថាវគ្គនេះគឺផ្ដល់អត្ថប្រយោជន៍ដល់ខ្ញុំច្រើនព្រោះអីទីមួយវ័យខ្ញុំកាន់តែចាស់ហើយយើងទៅសិក្សាកន្លែងណាក៏យើងអត់មានកញ្ចប់សម្រាប់សិក្សាបន្តឯងអញ្ចឹងវគ្គនេះគឺផ្ដល់អត្ថប្រយោជន៍ដល់ខ្ញុំចំពោះខ្ញុំជាមនុស្សចាស់ចង់រៀនបន្ថែមដើម្បីផ្ដល់ជំនាញខ្លួនឯងមួយទៅពេលអនាគតនិយាយទៅតាមដែលរៀនគឺចេះខ្លះចេះប្រហែលជាលើថាលោកគ្រូគាត់បរៀនបាន 100% អញ្ចឹងយើងចេះបានត្រឹមតែ40ទៅ 50% ទេដោយសារការចងចាំរបស់យើងមានការភ្លេចភ្លាំងច្រើនជាងក្មេងចា៎ទោះបីជាសិក្ខាកម្មទាំងពីររូបមានវ័យចំណាស់ជាងគេបន្តិចមែនតែអ្នកទាំងពីរនៅតែបន្តខិតខំប្រឹងប្រែងរៀនសូត្រចាប់យកចំណេះជំនាញរៀងខ្លួនថែមទាំងបានអំពាវនាវយ៉ាងដូចនេះថាខ្ញុំសូមលើកទឹកចិត្តទៅបងបងដែលគាត់អាយុស្មើខ្ញុំឬក៏បងខ្ញុំនិយាយទៅការសិក្សាមិនប្រកាន់ជាប់នៅអាយុកាលទេសំខាន់គឺយើងអាចយកចំណេះចំណាញបានព្រោះអីវ័យយើងនេះអត់អាចចូលសាលារៀនណាបានបន្តទៀតទេហើយទៅធ្វើការរោងចក្រក៏គេអត់យកដែរព្រោះវ័យចាស់ពួកបងប្អូនមានអាយុច្រើនយើងខ្ញុំក៏អាចមករៀនបានដែរវាអត់មានថាអត់អស់ថាវិការអីទេហើយបើយើងរៀនចេះទៅយើងយកទៅបង្រៀនកូនចៅយើងបន្តទៀតហើយកុំគិតថាចាស់ហើយរៀនមិនទាន់គេមិនមែនទេមកពីយើងមិនមករៀនតើមករៀនដូចគេល្អរៀនច្រើនចេះច្រើនបង្កើនចំណេះសូមជម្រាបថាវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា NPIC ក្រោមកម្មវិធីបណ្ដុះបណ្ដាលសម្រាប់ក្រុមគោលដៅមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យចំនួន 1,500,000 នាក់របស់រាជរដ្ឋាភិបាលកម្ពុជាបានបណ្ដុះបណ្ដាលទៅលើវិស័យមួយចំនួនដូចជាវិស័យសំណង់វិស័យអគ្គិសនីនិងធម្មពលវិស័យមេកានិករថយន្តវិស័យកម្មនសាលវិស័យសេវាកម្មធុរកិច្ចនិងព័ត៌មានវិទ្យាវិស័យអេឡិចត្រូនិកវិស័យបរិខាត្រជានិងកម្ដៅវិស័យសេវាកម្មវិស័យទេសចរនិងវិស័យកសិកម្មនិងកសិឧស្សាហកម្ម